សួស្តីទៅកាន់ទាំងអស់គ្នាដែលមានព័ត៌មាននៅក្នុងវីដេអូមួយនេះជាពិសេសគឺបងប្អូនថ្នាក់ទី12ដែលមានព័ត៌មាននៅក្នុងវីដេអូនេះហើយដូចទាំងអស់គ្នាបានដឹងហើយថាពេលនេះគឺកំឡុងខែ5ហើយយើងនៅសល់រយៈពេល3ខែទៀតនឹងដល់ថ្ងៃប្រឡងបាក់ឌុបយើងតែបងប្អូនបានត្រៀមអ្វីខ្លះដើម្បីប្រឡងបាក់ឌុបនៅពេលខាងមុខនេះ3ខែគឺរយៈពេល3ខែវាមិនមានជីវភាពអីយូរទេគឺវាឆាប់ខ្លាំងមែនទែនទាំងអស់គ្នាជឿទាំងអស់គ្នាគួរតែផ្ដោតក៏ដូចជាប្រឹងរៀនអ្នកដែលមិនទាន់បានខំគឺអាចខំនៅពេលនេះក៏មិនជាហួសពេលអីដែរហើយវាគឺជារឿងល្អដែលបើសិនជាយើងចាប់ផ្ដើមពីនេះក៏បានដែរបើសិនជាយើងអត់ទាន់បានចាប់ផ្ដើមពីចំណុចផ្ដើមមកអញ្ចឹងចាប់ផ្ដើមនៅក្នុងគណៈពេលនេះក៏មិនអីដែរអញ្ចឹងយើងលើកទឹកចិត្តឲ្យអ្នកដែលមិនទាន់បានប្រឹងប្រែងធ្វើការប្រឹងប្រែងតទៀតនិយាយនេះមិនមែនន័យថាពេលដែលយើងមិនទាន់បានប្រឹងហើយមកប្រឹងពេលនេះវាល្អនោះទេគាត់ថាអ្នកដែលភាគច្រើនគឺមានអ្នកដែលមិនទាន់បានប្រឹងរៀនគាត់បដិបដោយច្រើនអញ្ចឹងណាហើយក៏យើងក៏លើកទឹកចិត្តគាត់ទៅនៅពេលនេះក៏ដោយក៏អាចព្យាយាមក៏ដូចជាអាចសិក្សាឡើងវិញបានដូចគ្នាវាមិនមានអីខុសទេវា3ខែដែរយើងគួរសមដែរយើងអាចរំលឹកបានខ្លះយ៉ាងហោចណាស់ក៏បើសិនជាយើងមិនទាន់អាចថាចាប់បានទាំងអស់ឬក៏អាចបានល្អគឺឬមួយក៏ប្រមូលនៅអ្វីដែលយើងបានពីដើមមកក៏យ៉ាងហោចណាស់ក៏បានខ្លះដែរអញ្ចឹងមានន័យថានៅពេលដែលយើងទៅប្រឡងមិនមែនទៅប្រឡងមូលទៅសុទ្ធអញ្ចឹងយើងអាចចេះបានខ្លះអញ្ចឹងណាវាបកការការធ្លាក់អីចឹងទៅប៉ុន្តែបើអ្នកដែលបានគាត់សិក្សាក៏ដូចជាខិតខំប្រឹងប្រែងតាំងពីដើមរហូតមកដល់ជិតដល់ពេលប្រឡងនេះពេលខាងមុខនេះក៏លើកទឹកចិត្តគាត់កាន់តែខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីយកលទ្ធផលមួយដែលប្រកបចិត្តខ្លួនឯងដែលខិតខំពីដើមឆ្នាំរហូតដល់ចុងឆ្នាំជាកុំឲ្យខាតពេលវេលាយូរយើងចូលទៅដល់ topic របស់យើងទៅម្ដងថ្ងៃនេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដែលបានខិតខំប្រឹងប្រែងអស់រយៈពេលជាច្រើនខែមកនេះទាំងពីចូលឈរមានដំបូងគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាប្រមូលអ្វីដែលបានរៀនឡើងវិញមានន័យថាប្រមូលនៅអ្វីទាំងអស់ដែលយើងបានធ្វើការស្រាវជ្រាវក៏ដូចជាធ្វើការសិក្សាជាមួយគ្រូឬក៏ស្វែងសិក្សាដោយខ្លួនឯងនៅប្រទេសអីចឹងទៅមិនថាខាងជាសាស្ត្រមិនថាខាងជាសាស្ត្រសង្គមទេគឺដូចគ្នាប្រមូលនៅអ្វីដែលយើងបានរៀនឡើងវិញដើម្បីមិនន័យថាយើងដើម្បីសរុបពីម្ដងអញ្ចឹងឲ្យដឹងថាយើងទទួលបានអ្វីខ្លះយើងបានចេះអ្វីខ្លះយើងបានចងចាំអ្វីខ្លះក៏ដូចជាស្វែងយល់ពីអ្វីខ្លះដោយការពីចំនួនខ្ញុំរៀនក៏ធ្វើដូចគ្នាដែរដោយខ្ញុំបានធ្វើការសរុបនៅពេលដែលឈិតដល់ពេលដែលសល់ 3-4 ខែគឺយើងធ្វើការសរុបថាយើងបានចេះអ្វីខ្លះនៅពេលដែលសរុបនេះគឺដឹងថាខ្លួនឯងខ្សោយអ្វីច្រើនខ្សោយមុខវិជ្ជាច្រើនខ្លាំងមែនទែនថានៅពេលនោះដូចជាខ្សោយផែនដីគឺទន្ទិញបានតិចជាងគេនៅក្នុងចំណោមមុខវិជ្ជាដទៃទៀតដល់ពេលនោះគឺផែនដីវិជ្ជាគឺខ្សោយខ្លាំងមែនទែនមិនទាន់ចេះអីច្រើនទេអាចថា100សំណួរចេះបានត្រឹមតែ20សំណួរអីទេវាហាក់បីដូចជានៅសល់ច្រើនខ្លាំងមែនទែនអញ្ចឹងនៅពេលដែលយើងធ្វើការសរុបដូចជាសន្និដ្ឋានថាយើងបានចេះអីខ្លះនេះបានដឹងថាខ្លួនយើងអត់ទាន់ចេះក៏ដូចជាចេះអីខ្លះហើយនឹងអត់ទាន់ចេះជាដើម្បីភាពងាយស្រួលគឺយើងគួរតែធ្វើការសរុបវាទៅដើម្បីដឹងខ្លួនឯងចេះអីខ្លះក៏ដូចជាមិនទាន់ចេះអ្វីខ្លះតមកទៀតគឺយើងធ្វើការសរុបទៅលើមុខវិជ្ជានីមួយៗថាយើងបានចេះអ្វីដូចខ្ញុំនិយាយកាលលើមិញអញ្ចឹងថានៅពេលដែលយើងធ្វើការសរុបវាទៅបានដឹងថាខ្លួនយើងកំពុងតែខ្វះខាតអ្វីខ្លះអញ្ចឹងនៅពេលដែលយើងធ្វើការសរុបនៅមុខវិជ្ជាមួយក៏ដូចជាសន្និដ្ឋានទៅលើមុខវិជ្ជាមួយបានដឹងថាខ្លួនយើងខ្វះខាតច្រើនមិនដឹងថាត្រូវការបំពេញអ្វីខ្លះបន្ថែមទីមួយគឺភាសាខ្មែរគឺជាមុខវិជ្ជាដែល focus យើងលើការសរសេរខ្លាំងនិងស្វែងយល់ពីប្រភេទនៃសំឡេងនីមួយៗដែលមានទាំងប្រភាសាអត្ថាធិប្បាយជាមួយនឹងប្រៀបធៀបអញ្ចឹងចំណុចទាំង3នេះគឺជាមូលដ្ឋាននៃការសរសេរនៃការប្រឡងរបស់ភាសាខ្មែររបស់ភាសាខ្មែរនៃទី12យើងអញ្ចឹងយើងគួរតែ focus ទៅលើចំណុចក៏ដូចជាប្រធាននីមួយៗថាយើងគួរយកអ្វីជាគោលដើម្បីចងចាំក៏ដូចជាដើម្បីងាយស្រួលនឹងយករបៀបនៃសំឡេងប្រភេទសំឡេងនីមួយៗមកធ្វើជារបៀបដើម្បីឲ្យចងចាំនៅពេលដែលយើងសរសេរឧទាហរណ៍នៅក្នុងសំឡេងតែងសេរីបែបភាសាតែយើងគួរសរសេរបែបម៉េចភាសាវាជាទូទៅគឺយើងមានចំណុចច្រើនជាងអត្ថាធិប្បាយធម្មតាអញ្ចឹងយើងគួរចាំនៅគោលចំណុចមួយរបស់សំឡេងបែបភាសាតែសេរីបែបបញ្យលក៏ដូចជាបែបប្រៀបធៀបអីដូចគ្នាយើងគួរឆ្នាំចំណុចគោលរបស់វាថាយើងគ
គួរតែយកប្រភេទសំឡេងមិនថាមកធ្វើជាឧទាហរណ៍ជាងនៅពេលដែលយើងធ្វើការសន្និដ្ឋានទៅលើប្រភេទសំឡេងទាំង3អញ្ចឹងបានន័យថាបើសិនជាយើងខ្វះនៅចំណុចណាគឺយើងទៅ complete បំពេញនៅកន្លែងចំណុចនេះទៅដើម្បីបង្កើននៅការសរសេរយើងឡើងវិញប្រសិនយើងលើសពេលគូសំដែរអញ្ចឹងយើងនៅពេលដែលយើងបានសរុបពាក្យកណ្ដាលអញ្ចឹងយើងដឹងថាយើងខ្វះនេះយើងមានឱកាសក៏ដូចជាមានពេលវេលាគ្រប់គ្រាន់នៅក្នុងការបន្ថែមវាមួយទៀតគឺគណិតវិទ្យាទៅជាមួយនឹងគណិតវិទ្យាយើងដឹងស្រាប់ហើយថាគណិតវិទ្យានៅពេលដែលប្រឡងដប់គឺវាចេញចំណុចណាខ្លះអញ្ចឹងយើងវឹកលើចំណុចទាំងអស់នោះទៅដើម្បីឲ្យការប្រឡងនឹងវាមានភាពរលូនពីចានគណិតវិទ្យាគឺចេញ limit អានិក្រាលអនុគមអីហ្នឹងប្រភេទអនុគមក៏ដូចជាប្រភេទលំហាត់ limit អីផ្សេងៗហ្នឹងយើងគួរតែបំពេញក៏ដូចជាមើលវាឡើងវិញដើម្បីឲ្យកាន់ច្បាស់ពីអានគណិតវិទ្យាគឺជាទៅគឺធ្វើបានច្រើនជាងគេរៀនបានច្រើនជាងគេគណិតវិទ្យាយើង practice ក៏ដូចជាអនុវត្តវាជារៀងរាល់ថ្ងៃហើយជាងគណិតវិទ្យាមិនសូវអីប្រហែលទេមួយទៀតគឺភូមិវិទ្យាគឺជាមុខវិជ្ជាត្រូវការតន្ទិញក៏ដូចជាត្រូវការយល់ដោយសារភូមិវិទ្យាគឺមុខវិជ្ជាដែលអាចនិយាយបានថាជាប្រភេទសំណួរក៏ដូចជាចម្លើយបើកទេទូលំទូលាយងាយស្រួលក្នុងការសរសេរភាគច្រើនមិនងាយមានប្រភេទសំណួរបាត់ទេភូមិវិទ្យាភាគច្រើនគឺមានតិចតួចបំផុតមួយទៀតទៅជាមួយមុខវិជ្ជាពលរដ្ឋវិទ្យាភាគច្រើនគឺមានសំណួរបិទហើយនិងសំណួរបើកជាទៅគឺចេញបែបនេះហើយសំណួរបិទគឺពិបាកឆ្លើយមែនទែននៅពេលដែលយើងទិញអត់ចាំអីចឹងណាមួយទៀតសំណួរបើកគឺដូចជាទៅគឺសំណួរបើកយើងងាយស្រួលសេអញ្ចឹងពលរដ្ឋគឺយើងគួរតែពង្រឹងវាបានច្រើនភាគច្រើនគឺសម្បូរប្រភេទសំណួរបិទអញ្ចឹងយើងគួរតែពង្រឹងវាបន្ថែមឲ្យបានច្រើនជាងមុនមួយទៀតគឺផែនដីវិទ្យាដូចបាននិយាយខាងលើអញ្ចឹងភាគច្រើនអត់សូវបានវឹកខលើប្រហែលនេះតែនៅពេលដែលយើងបានសរុបដឹងថាអូយើងអត់ទាន់ចេះអីច្រើនអញ្ចឹងយើងគួរបំពេញបន្ថែមសំណួរផែនដីវិទ្យាគឺសំណួរមានច្រើនក៏ប៉ុន្តែចម្លើយវារៀងខ្លីៗស្រួលងាយចងចាំដែរទេមួយទៀតអង់គ្លេសជាមុខវិជ្ជាមួយដែរពេលខ្លះទី12គឺអត់ focus ទេអត់ចង់រៀនភាសាអង់គ្លេសទេដោយសារគិតថាភាសាអង់គ្លេសជាភាសាមួយដែលមុខវិជ្ជាមួយដែលបន្ថែមបន្ទុកពីក្រៅអីចឹងទៅការទី12គឺដូចគ្នាគឺដូចស្បីតែខ្ញុំក៏អត់បាន focus លើអង់គ្លេសដែរគឺអង់គ្លេសប្រឡងធ្លាក់ទេហើយវាជារឿងសោកស្ដាយមួយដែរអញ្ចឹងយើងគួរតែពង្រឹងទៅលើភាសាអង់គ្លេសដែរដើម្បីបានបន្ទុកថែមចឹងអាចលើកនីតិជាងបានខ្ពស់ជាងមុនអញ្ចឹងអង់គ្លេសវាជាសំខាន់មួយដែរមួយទៀតជាចុងក្រោយគឺប្រវត្តិវិទ្យាគឺជាភាគច្រើនមុខវិជ្ជាប្រវត្តិវិទ្យាគឺយើងគ្រប់គ្នាចូលចិត្តរៀនណាវាស្រួលទៅទិញស្រួលចាំហើយស្រួលយល់ក៏ប៉ុន្តែពេលខ្លះក៏សំណួរខ្លះក៏ពិបាកចាំបាក់យល់ដែរបើយើងអត់ដឹងចំណុចសរសេរបែបម៉េចអញ្ចឹងណាជាងជាចុងក្រោយសរុបទាំងអស់គឺយើងដឹងថាមុខវិជ្ជាមួយណាដែលខ្វះគឺយើងទៅ complete បំពេញវាបន្ថែមទៅដើម្បីវាកាន់តែលម្អិតជាងមុនហើយធ្វើឲ្យការសរុបរបស់យើងគឺមានការមានគុណភាពនោះយើងក៏លេចទៅមើលមុខវិជ្ជាមួយថាយើងបានចេះអីខ្លះពីមុខវិជ្ជាមួយជិះបើយើងខ្វះកន្លែងណាយើងទៅបន្ថែមទៅរកឯកសារបន្ថែមសួរគ្រូសួរអីបន្ថែមទៅអញ្ចឹងមិនទាន់តក់ស្លុតមកទេវាមិនទាន់ដល់ហើយអ្នកដែលអត់ខំប្រឹងរៀនពីដើមឆ្នាំដូចគ្នាមកដល់ចំណុចពេលនេះក៏មិនទាន់ជាបញ្ហាអីប្រហែលដែរយើងអាចចាប់ផ្ដើមក៏មិនទាន់ហួសពេលដែរហួសពេលលុះត្រាតែដល់ថ្ងៃប្រឡងដប់អានឹងមិនហួសទៅបីសល់មួយសប្តាហ៍សល់មួយខែឬក៏សល់2ខែ3ខែគឺវាមិនទាន់ហួសពេលទេអាចចាប់ផ្ដើមបានជាវីដេអូយើងក៏ឈានដល់ទីបញ្ចប់ហើយវាអត់មានអីច្រើនទេសូមគុណសូមជម្រាបលាអ្នកនរ